ហេតុផលអីបានជាធ្វើឲ្យទឹកខ្សោយជាងមុនមកពីម៉ូទ័រខ្សោយមកពីមានអ្វីអឺរារាំងផ្ទាំងមានបងប្អូនយើងជាច្រើនដែលគាត់បាន call មកខ្ញុំហើយគាត់បានសួរថាអូនម៉ូទ័របងបងពេលដែលតម្លើងថ្មីថ្មីគឺវាបានទឹកបានច្រើនទឹកចេញបានខ្លាំងប៉ុន្តែពេលដែលគាត់ប្រើបានមួយរយៈពេលខ្លីទឹកខ្សោយជាងមុនហើយនៅពេលទឹកខ្សោយគាត់អត់និយាយពាក្យពាក្យថាទឹកចេញតិចទេណាគាត់ប្រើពាក្យថាម៉ូទ័រខ្សោយជាងមុនម៉ូទ័រនេះខ្សោយជាងមុនហើយអូនគាត់ថាអញ្ចឹងអូនម៉ូទ័រនេះខ្សោយជាងមុនហើយអូនបាទអញ្ចឹងហ្នឹងគាត់អត់ដឹងបានជាគាត់សួរមកសួរមកយើងសួរមកខ្ញុំអញ្ចឹងហេតុផលចុះហេតុផលអីបានជាធ្វើឲ្យទឹកខ្សោយជាងមុនមកពីម៉ូទ័រខ្សោយមកពីមានអ្វីរារាំងផ្ទាំងមានមានមានស្រមោលបាំងមានអីបាំងផ្ទាំងមកធ្វើឲ្យទឹកចេញតិចជាងមុនក៏ដែលធ្វើឲ្យដែលគាត់និយាយពាក្យថាម៉ូទ័រខ្សោយហ្នឹងការពិតគឺហេតុផលរបស់វាមានច្រើនមានក៏មានច្រើនអឺមូលហេតុដែរដែលធ្វើឲ្យអាទឹកហ្នឹងចេញតិចជាងមុនឥឡូវខ្ញុំសូមលើកយកឧទាហរណ៍ទី1លើកយកមូលហេតុទី1ដែលដែលខ្ញុំអាសាជួបច្រើនទេអញ្ចឹងនៅពេលយើងសម្ឡើងមុនដំបូងថ្មីថ្មីខ្ញុំនិយាយថាម៉ូទ័រអឺអណ្ដូងរបស់បងប្អូនមានជម្រៅ50ម៉ែត្រអញ្ចឹង50ម៉ែត្រជាជម្រៅសរុបរបស់អណ្ដូងណាតែនីវ៉ូបងប្អូនពេលដែលអត់ទាន់ដាក់ម៉ូទ័រនីវ៉ូទឹកវានៅរាក់ដែរវានៅត្រឹម10ម៉ែត្រឬក៏15ម៉ែត្រទេអីចឹងទៅតែអណ្ដូងខ្លះតំបន់ខ្លះតំបន់ខ្លះគឺរាក់មែនតើយើងគ្រាន់តែអើមើលទៅឃើញទឹកតែម្ដងអញ្ចឹងអាហ្នឹងគឺនីវ៉ូវារាក់គឺវាល្អអានេះអាហ្នឹងហៅថាអណ្ដូងដែលមានផលអឺអំណោយផលបាទអណ្ដូងដែលមានអំណោយផលគឺមើលទៅឃើញទឹកអាហ្នឹងគឺតំបន់នោះវាសម្បូរទឹកហើយអញ្ចឹងនៅពេលដែលនីវ៉ូវានៅរាក់ម៉ូទ័ររបស់យើងទំតម្លើងថ្មីថ្មីហ្នឹងគឺដាក់ដាក់ដាក់ជ្រៅដល់ទៅប្រហែលឧទាហរណ៍ដាក់ជម្រៅ30ម៉ែត្រឬក៏40ម៉ែត្រអញ្ចឹងទឹកចេញមកបានច្រើនអាហ្នឹងខ្ញុំអត់ទាន់និយាយពី spec ម៉ូទ័រណាខ្ញុំនិយាយនិយាយពីរឿងទឹកសិនអញ្ចឹងទឹកចេញមកចេញច្រើនចេញចេញមកច្រើនថ្មីថ្មីទឹកចេញមកវូឡើងបាញ់ពីមាត់ដងមកឡើងមាត់មាត់ម៉ូទ័រឡើងប្រវែង1ម៉ែត្រឬក៏7ម៉ែត្រអីចឹងទៅតែនៅពេលគាត់ប្រើបានមួយរយៈទឹកចេញតិចជាមុនខ្សោយទៅខ្សោយទៅនៅសល់តែម្នាក់អីចឹងទៅបាទអញ្ចឹងមូលហេតុមកពីនីវ៉ូទឹកអានីវ៉ូទឹកដែលធ្លាប់តែមើលឃើញឃើញហ្នឹងឥឡូវវាលែងនៅនៅលើទៀតហើយវានៅក្រោមជ្រៅហើយព្រោះអីតែថាតែយើងប្រើយូរទៅយូរទៅតំបន់ខ្លះវាខ្សោយវាវាខ្វះទឹកវាខ្សោះទឹកអញ្ចឹងខែក្តៅយើងដូចបងបងប្អូននឹងស្រាប់ហើយខែក្តៅគឺវាហួតទឹកវាហួតនៅគ្រប់ទីតាំងកន្លែងណាបឹងបួអូទលេអីខ្លះមួយចំនួនក៏វាហួតដែរអញ្ចឹងអាទឹកនៅក្នុងដីហ្នឹងបើតែវាមិនហួតច្រើនក៏វាហួតតិចតិចទួចដែរតែវាមានអាហួតអាខាងលើលើអញ្ចឹងណាបងប្អូនអញ្ចឹងទឹកដែលទឹកចេញហួតអញ្ចឹងវាវាមានទឹកដែលចេញទាន់មកឲ្យដូចដូចការតម្លើងថ្មីថ្មីទឹកដែលចេញមកតាមពីចរន្តរបស់វាហ្នឹងចេញតាមអាតយោទីទូចរបស់វាហ្នឹងចរន្តរបស់ដងហ្នឹងដែលធ្លាប់ខ្លាំងហ្នឹងក៏វាចេញតិចដែរអញ្ចឹងវាធ្វើឲ្យអានីវ៉ូហ្នឹងវាជ្រៅជាងមុនហើយអញ្ចឹងកាលណានីវ៉ូកាន់តែជ្រៅជាងមុនទឹកដែលធ្លាប់ចេញខ្លាំងហ្នឹងទឹកដែលធ្លាប់ចេញពីមាត់ម៉ូទ័រហ្នឹងមាត់ដងខ្លាំងហ្នឹងក៏វាមកខ្សោយដែរអញ្ចឹងត្រង់ហ្នឹងមិនមែនមកពីម៉ូទ័រខ្សោយទេម៉ូទ័រវាដំណើរការពេញកម្លាំងឲ្យវាបោះវាហើយអត់ខ្ញុំយល់ថាម៉ូទ័រពិសេសអញ្ចឹងម៉ូទ័រពិសេសស្មើប៉ុន្មានវ៉ាត់បងប្អូន OK ម៉ូទ័រពិសេសស្មើនឹង1500វ៉ាត់អញ្ចឹងពិសេសខ្ញុំស្មើនឹងប៉ុណ្ណឹងអញ្ចឹងនៅពេលដែលយើងឆែកមើលទៅឃើញថាទឹកទឹកទឹកចេញតិចមែនតែតទៅពេលយើងឆែកមើលវ៉ាត់វាឆែកមើល P របស់វា P power ហ្នឹងយើងយើងឆែកមើល power របស់វាឃើញថាអូម៉ូទ័រហ្នឹងដំណើរការពេញវ៉ាត់អស់ហើយពេញកម្លាំងអស់ហើយពេលខ្លះវាដំណើរការលើសទៀតវាឡើងទៅដល់1700 1800វាតាមពលឺអីតាមយ៉ាងហ្នឹងណាបងប្អូនបាទអញ្ចឹងគាត់ឆ្ងល់ថាអឺម៉ូទ័រហ្នឹងវិលខ្លាំងកម្លាំងគ្រប់អស់ហើយប៉ុន្តែទឹកចេញតិចជាងមុនហេតុអីនឹងឯងគឺមកហេតុមកវាផលមកពីនីវ៉ូជ្រៅជាងមុននីវ៉ូដល់បោះដងហ្នឹងវាជ្រៅជាងមុនហើយហើយដល់ពេលដែលគាត់បិទវាចោលមកមកសទូគាត់ថាពេលគាត់បិទចោលមកសទូខ្ទង់4 10 20នាទីកន្លះម៉ោងអីទឹកចេញមកខ្លាំងវិញហ៎ទឹកចេញចេញមកខ្លាំងវិញហ៎បាទមូលហេតុគឺអញ្ចឹងនៅពេលបងប្អូនបិទគឺឈប់ឲ្យម៉ូទ័រនឹងបើមបោកជួយឲ្យម៉ូទ័រនឹងដំណើរការគឺនៅពេលហ្នឹងអាទឹកហ្នឹងអាទឹកដែលដែលចរន្តទឹកហ្នឹងគឺវាចាប់ដើមហូរហើយវាចាប់ដើមឡើងមកលើហ៎ទឹកហ្នឹងចាប់ដើមអានីវ៉ូឡើងមកលើដែរឃើញអត់អញ្ចឹងកាលណានីវ៉ូកាន់តែនៅលើទឹកចេញមកក៏កាន់តែច្រើនដងខ្លះសឹងតែមិនដាក់មកទៅបុកទឹកក៏វាចេញទឹកខ្លួនឯងដែរមានណាបងប្អូនមានអតិជនខ្ញុំដែលគាត់តំបន់របស់គាត់ខ្ញុំមិនបញ្ចេញខេត្តទេទេតំបន់របស់គាត់គឺអត់អត់បាច់ចាំបាច់ប្រើមកទៅបូមទឹកទេគាត់គាត់ថាជីកដងហើយវាចំចំប្រភពទឹករបស់វាផ្ទាល់ខ្លួនណាទឹកហូរមកឯង1ម៉ោង10គីបអីច្រើនណាស់បងប្អូនយើងយើងមកទៅយើងបងបងបូមប្រហែល10គីបទេអាបងបងប្អូនបូមបានទឹកច្រើនណាបងប្អូនលែងងាកមកបន្តអញ្ចឹងមូលហេតុគឺមានមួយហ្នឹងបងខ្ញុំសូមលើកជាមួយហ្នឹងតែមានច្រើន តែខ្ញុំសូមលើកយកអាមួយហ្នឹងដែលខ្ញុំអាសាជួបអញ្ចឹងហ្នឹងមូលហេតុទី1គឺមកពី niveau ទឹកជ្រៅជាងមុនឥឡូវមូលហេតុទី2មកពីគេមូលហេតុទី2វាមកពីដូចជាមានអឺតំបន់បងបងប្អូនដាក់តឡើងសូឡាហ្នឹងយើងធ្វើជើងនៅលើដីអញ្ចឹងបងប្អូនអាសាជីចោះឡើងចោះឡើងខ្មែរវាមានដីហុយទោះបីបងប្អូនអត់ជីដីហុយបងប្អូនក្នុងចកាសោះក៏អត់មានបញ្ហាជីដែរក៏វាមានខ្យល់បក់ដែរខ្យល់បក់ដីវាឡើងទៅលើផ្ទះរបស់យើងអញ្ចឹងហើយបានជាខ្ញុំអាសាប្រាប់ឲ្យខ្ញុំក៏បានមានជា sticker របស់ខ្ញុំ sticker ណែនាំហ្នឹងខ្ញុំបិទនៅលើរបស់ខ្ញុំហ្នឹងថាត្រូវសម្អាតរៀងរាល់យ៉ាងយូរមួយខែរៀងរាល់មួយខែសម្អាតផ្ទាំងម្ដងសម្អាតផ្ទាំងយកទឹកមកមកបាញ់ពីលើវាឲ្យស្អាតទៅហើយយកសាប៊ូអីមកជូតទៅហើយលាយយកកណាត់ទុនទុនយកទៅលាងកុំឲ្យយកកណាត់ឬក៏យកច្រេះអីរឹងៗទៅធ្វើឲ្យឆ្កូតអាហ្នឹងខ្សោយជាងមុនហើយណាអញ្ចឹងត្រូវយកកណាត់ទុនទុនខ្ញុំទឹកសាប៊ូលាងមកស្រឡាញ់បានលាងខាងលើខាងក្រោយហាមប៉ះបាទបន្ទាប់មកអាហ្នឹងគឺមូលហេតុទី2ដែលបើសិនជាមានសមោលបើសិនជាមានអឺសូលីបាំងច្រើនក៏វាធ្វើឲ្យថាមពលរបស់សូឡាខ្សោយដែរព្រោះពលឺវាចោតបានវាធ្វើឲ្យសូឡាមិនអាចផលិតថាមពលបានខ្លាំងអាហ្នឹងទី2និងទី3ពេលខ្លះវាអាចមកពីយើងកតាមួយទៀតគឺវាអាចមកពីខ្សែដែរខ្សែដែលបងប្អូនគៀបកោសហ្នឹងកន្លែងដែលបងបងប្អូនយើងគៀបកោសជាមួយប្រើមេដូច MC MC4 ហ្នឹងណាបងប្អូនយើងមួយចំនួនគាត់អត់ប្រើអាគៀបអត់អត់ប្រើអា tool របស់វាអា standard tool គេ tool គឺចង់ដៅទៅលើដងដងកាប់គៀបកោសហ្នឹងអា standard របស់គេហ្នឹងយើងប្រើវាទៅបានវាគៀបកោសបានគ្រីប100%ជួបបានល្អតែបើយើងអត់មានអាហ្នឹងប្រើយើងគៀបដោយប្រើឧបករណ៍ផ្សេងដែលមិនត្រូវចំមុខងាររបស់វាទេវាគៀបជាបានតែវាអត់ជាប់ល្អវាអត់ដិតល្អវាអត់ខាំល្អបងប្អូនអញ្ចឹងត្រង់ហ្នឹងបើខិនបើសិនជាបងប្អូនជាងជាងយើងគាត់តម្លើងដោយអត់បានប្រើឧបករណ៍ហ្នឹងទេអត់ប្រើជាមួយនឹង tool standard ទេគាត់ចេះតែគៀបដៃឯធម្មតាធម្មតាអត់មានដែលកាប់របស់វាទេអាហ្នឹងគឺប្រើមួយរយៈក្រោយវានឹងខ្សោយឲ្យព្រោះអីវាអត់ខាំល្អអញ្ចឹងពេលគាត់ប្រើទៅវាកន្លែងនោះវាចាប់ឡើងឡើងកម្ដៅឡើងកម្ដៅវាអាចនឹងអឺកន្លែងដែលគាត់គៀបដើមចាប់ដើមអាលងទៀតអាលងមែនតើមកពេលខ្លះអាលងអាចដកបានក៏មានដែរអញ្ចឹងអាហ្នឹងជាមូលហេតុទី3នឹងនៅមានមូលហេតុទី4ទី5ទៀតដែរតែខ្ញុំនិយាយមិនអស់ទេខ្ញុំសូមនិយាយប៉ុណ្នេះដើម្បីទុកទៅវីដេអូបន្តទៀតណាបងប្អូនណាអញ្ចឹងឥឡូវនេះខ្ញុំវាមានមានការចែករំលែកចំណេះដឹងជាមួយនឹងឬក៏បទពិសោធន៍របស់ខ្ញុំជាមួយនឹងសាលាបូមទឹកត្រឹមប៉ុណ្នេះសិនជួបខ្ញុំបាទនៅវីដេអូបន្ទាប់។